បាទលោកអ្នកជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ប្រញ្ញូបាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងក្រុមបាល់ទាត់អាយុក្រោម14ឆ្នាំរបស់ក្លឹបបាល់ទាត់ភ្នំពេញក្រោនបានចេញដំណើរទៅប្រទេសថៃដើម្បីចូលរួមប្រកួតពានរង្វាន់អន្តរជាតិមួយដែលមាន4ប្រទេសចូលរួមក្រុមកីឡាករអាយុក្រោម14ឆ្នាំភ្នំពេញក្រោនបានធ្វើដំណើរទៅកាន់ប្រទេសថៃនៅថ្ងៃច័ន្ទទី29ខែតុលាឆ្នាំ2018ដើម្បីទៅចូលរួមការប្រកួតនៅក្នុងព្រឹត្តិការណ៍ដែលមានឈ្មោះថា CP Magic Cup U14 International Champion ឆ្នាំ2018សម្រាប់ព្រឹត្តិការណ៍នេះមានការចូលរួមពីក្រុមចំនួន12ដោយមានក្រុមថៃរួមមាន6ក្រុមគឺរួមមានបរិរាម United នងបាក់ភឿតផាត់យ៉ា FC ឈុនបរិយ FC សុផាបូរី FC មឿងថង United និងបាងកក United ក្រុមចំនួន2មកពីជប៉ុនគឺរួមមាន Fageno Okayama និងក្លឹប Jubilo Iwata បូករួមទាំងក្លឹប NFDP របស់ម៉ាឡេស៊ីក្លឹប Aspire Academy មកពីកាតានិងក្រុម Hong Kong Tichy SC របស់ Hong Kong អ្វីដែលសំខាន់ផងនោះលោកម៉ាក់ភិរុនគ្រូបង្វឹកក្រុមអាយុ19ឆ្នាំភ្នំពេញក្រោនបានថ្លែងឲ្យដឹងមុនឡើងយន្តហោះថាការប្រកួតនឹងមានសារៈសំខាន់ណាស់ដោយយើងបានចូលរួមរាល់ឆ្នាំហើយយើងអាចស្រូបយកបទពិសោធន៍ពីក្រុមអន្តរជាតិដូចជាថៃជប៉ុនម៉ាឡេស៊ីអីចឹងដែរយើងបានត្រៀមខ្លួនរួចរាល់ហើយសម្រាប់ការប្រកួតនេះយើងត្រៀមសម្រាប់ការប្រកួតដ៏ល្អដែលរំពឹងថាអាចទទួលបានបទពិសោធន៍បានយ៉ាងច្រើនយើងអត់ហ៊ានរំពឹងខ្ពស់នោះទេតែយើងនឹងព្យាយាមឲ្យអស់ពីលទ្ធភាពដើម្បីសម្រេចគោលដៅរបស់យើងគូបញ្ជាក់ផងដែរថាអ៊ុយ14របស់ភ្នំពេញក្រោនបានស្ថិតក្នុងពូលជាមួយនឹងក្រុមបូរីរ៉ាមយូណៃតេដនិងក្រុមណងបូរីផាត់យ៉ា FC របស់ប្រទេសថៃក្នុងរយៈពេល4ថ្ងៃនេះក្រុមទាំងអស់នឹងប្រកួតរកឲ្យបានចំណាត់ថ្នាក់ពីលេខរៀងទី1ដល់លេខរៀងទី12បកកសុំបញ្ជាក់ជូនផងដែរថាសម្រាប់ព្រឹត្តិការណ៍ International Champion Cup ឆ្នាំ2018ដែលមានប្រទេសថៃធ្វើជាម្ចាស់ផ្ទះគឺមាន12ក្រុមចូលរួមដោយក្នុងនោះគឺមានក្រុមមកពីប្រទេសកម្ពុជាក្រុមម្ចាស់ផ្ទះថៃក្រុមរបស់ម៉ាឡេស៊ីនិងមួយក្រុមទៀតគឺមកពីប្រទេសជប៉ុនដែលកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sethong Technology